ក្រុមឈ្មួញប្រមូលទិញផ្លែស្លាតាមបណ្ដាខេត្តនានាយកមកលក់ឲ្យអ្នកជាហែទទួលបានប្រាក់ចំណេញសមរម្យផ្លែស្លាចាស់និងទុំត្រូវបានក្រុមឈ្មួញចុះប្រមូលទិញនៅក្នុងខេត្តត្បូងឃ្មុំខេត្តកំពង់ចាមខេត្តកំពង់ធំនិងខេត្តសៀមរាបដើម្បីយកមកលក់ឲ្យបងប្អូនប្រជាពលរដ្ឋនៅជាហែស្រុកកោះសុទិនខេត្តកំពង់ចាមដើម្បីហាលជាចំណិតឲ្យក្រៀមនោះនិងមានក្រុមឈ្មួញចុះមកទិញបន្តប្រមូលលក់លើទីផ្សារនានា ហើយរបរនេះបានជួយលើកស្ទួយជីវភាពឲ្យប្រសើរមួយកម្រិតផងដែរលោកគឹមជួរអាយុ50ឆ្នាំរស់នៅឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានរៀបរាប់ឲ្យដឹងនាព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2021នេះថាគាត់ត្រូវបើករថយន្តចេញពីផ្ទះរបស់ខ្លួនរួមជាមួយនឹងក្មួយប្រុសម្នាក់ចុះប្រមូលទិញស្លាចាស់ដល់ទីកន្លែងរបស់បងប្អូនប្រជាពលរដ្ឋនៅស្រុកចំការលើខេត្តកំពង់ចាមដោយត្រូវចំណាយ ពេល3ថ្ងៃទៅមួយសប្តាហ៍ទើបបានមួយរថយន្តដែលមានទម្ងន់3តោនទៅ5តោនហើយស្លាចាស់ទិញមួយគីឡូតម្លៃ1200រៀលយកមកលក់ឲ្យពលរដ្ឋនៅជាហែស្រុកកោះសុទិនមួយគីឡូបាន1600រៀលឈ្មួញរូបនេះបានរៀបរាប់បន្តឲ្យដឹងទៀតថាចំពោះស្លាចាស់មួយរថយន្តដឹកមកលក់ឲ្យគេអាចទទួលប្រាក់ចំណេញក្នុងរង្វង់30,000ទៅ50,000រៀលតែកន្លងមក ពេលដែលអាកាសធាតុក្តៅដឹកស្លាមកលក់ទម្រាំដល់គោលដៅស្លាត្រូវស្រកទម្ងន់200ទៅ300គីឡូក្រាមធ្វើឲ្យគាត់ខាតបង់ប្រាក់50,000ទៅ1លានរៀលមុខរបរចុះប្រមូលទិញផ្លែស្លាចាស់ដំបូងធ្វើឡើងក្នុងអំឡុងឆ្នាំ2001-2002ជាមួយនឹងប្រពន្ធដោយទិញពីពលរដ្ឋនៅក្រុងស៊ូងនិងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំពេលដែលខ្សត់ក៏បានបើករថយន្តចុះទិញតាម ផ្ទះពលរដ្ឋនៅស្រុកចំការលើខេត្តកំពង់ចាមពេលខ្លះដល់កំពង់ធំនិងសៀមរាបក៏មានឈ្មួញដដែលបានបន្តថាបើមិនបានចុះដល់ចំការរបស់ពលរដ្ឋទេគាត់ត្រូវបញ្ឈររថយន្តនៅមុខផ្ទះដើម្បីប្រមូលទិញពីអ្នកដឹកតាមម៉ូតូយកមកលក់បន្តដោយសារតែរបរនេះបានជួយដល់ជីវភាពក្រុមគ្រួសារបានប្រសើរមួយកម្រិតក៏បន្តអាជីពរហូតមកដល់សប្តាហ៍នេះជាក់ស្ដែងនៅព្រឹកថ្ងៃទី12ខែកញ្ញា ឆ្នាំ2021ស្លាទុំមួយរថយន្តត្រូវបានដឹកយកទៅលក់នៅព្រំដែនប្រទេសវៀតណាមអាចបានមួយគីឡូតម្លៃ2,000រៀលចំពោះប្រភេទស្លាស្រួចដែលមានទំហំប៉ុនមេដៃមនុស្សចាស់គាត់ចុះប្រមូលទិញតាមខេត្តកំពង់ចាមកំពង់ធំនិងបណ្ដាខេត្តផ្សេងៗទៀតគឺប្រមូលទិញមួយគីឡូតម្លៃ 3,500រៀលយកមកលក់នៅព្រំដែនវៀតណាមឲ្យឈ្មួញកណ្ដាលគឺគេយកស្លាប្រភេទនេះទៅចំហុយធ្វើជាដំណាប់សម្រាប់ហូបនាំចេញទៅលក់នៅប្រទេសចិនដោយស្លានេះគេហូបតាំងពីក្មេងអាយុ10ឆ្នាំឡើងជួយការពារកម្ដៅក្នុងខ្លួនកុំឲ្យឡើងហើយក៏ជាឱសថសម្រាប់ទម្លាក់ព្រូនមានប្រសិទ្ធភាពសូម្បីតែនៅតាមកាស៊ីណូមួយចំនួនក្នុងខេត្តព្រះសីហនុត្រូវបានគេទិញដំណាប់ស្លានេះ ពីប្រទេសចិនដែលត្រូវបានគេវេចខ្ចប់ជាកញ្ចប់តូចៗសម្រាប់លក់ឲ្យភ្ញៀវទៀតផងលោកកឹមជួបបានបញ្ជាក់ថាបើផ្លែស្លាចាស់គាត់លក់ឲ្យពលរដ្ឋនៅជាហែស្រុកកោះសុទិនខេត្តកំពង់ចាមដោយមួយគីឡូចំណេញ400រៀលគឺគេយកទៅកែច្នៃស្ងោរចិតហាលថ្ងៃឲ្យស្ងួត1គីឡូលក់បាន ដំណ្លៃ35,000រៀលមុខរបរនេះបើសិនជាជួលរថយន្តគេមកដឹកផ្លែស្លាដែលចុះទិញពីតាមបណ្ដាខេត្តមកលក់នៅជាហែនិងព្រំដែនប្រទេសវៀតណាមនោះມັນទទួលប្រាក់ចំណេញទេអាចត្រូវខាតចូលដើមសំខាន់គឺមានរថយន្តរបស់ខ្លួនមួយគ្រឿងសម្រាប់ដឹកយកទៅលក់ដែលទទួលបានប្រាក់ចំណេញមិនច្រើននោះទេទោះជាយ៉ាងណាក៏ដោយរបរមួយនេះបានជួយលើកស្ទួយសេដ្ឋកិច្ចគ្រួសាររបស់គាត់ឲ្យបានប្រសើរមួយកម្រិត